ួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីជាមួយនឹង Melinda Svencha ហើយវីដេអូនេះដែរនេះខ្ញុំនឹងធ្វើអំពីការ sharing experience គឺ share ប្រសបការណ៍នៃការមករស់នៅប្រទេសអូស្ត្រាលីតើវាមានភាពងាយស្រួលឬក៏ភាពទុកលំបាកយ៉ាងណានៅពេលដែលយើងចាប់ផ្ដើមមករស់នៅប្រទេសអូស្ត្រាលីនោះហើយថ្ងៃនេះដែរនេះខ្ញុំនឹងជ្រើសរើស2 topic យកមកនិយាយ topic ទី1គឺខ្ញុំបានធ្វើអីខ្លះឬខ្ញុំបានត្រៀមខ្លួនអីខ្លះមុនពេលដែលខ្ញុំមករស់នៅប្រទេសអូស្ត្រាលីអូខេហើយ topic ទី2តើជីវិតរបស់ខ្ញុំនឹងវាបែបជួបទុកលំបាកបែបនៅពេលដែលខ្ញុំដូរប្រទេសមករស់នៅប្រទេសអូស្ត្រាលីអូខេអូខេអញ្ចឹងយើងមកនិយាយពី topic ទី1សិនគឺតើខ្ញុំបានត្រៀមខ្លួនអីខ្លះអូខេដើម្បីមករស់នៅប្រទេសអូស្ត្រាលីទី1គឺខ្ញុំត្រៀមចិត្តថាយើងនឹងមករស់នៅប្រទេសអូស្ត្រាលីគឺឆ្ងាយពីគ្រួសាររបស់យើងបែកពីគ្រួសាររបស់យើងអញ្ចឹងខ្ញុំធ្វើឲ្យយើងនឹកផ្ទះនឹកម៉ែនឹកពុកនឹកបងប្អូននឹកយាយតាអូខេណូពេលខ្ញុំមកប្រទេសអូស្ត្រាលីដំបូងគឺខ្ញុំអត់មានស្គាល់អ្នកណាទេខ្ញុំអត់មានបងប្អូនខ្ញុំអត់មានពុកម៉ែអីនៅរស់នៅប្រទេសអូស្ត្រាលីទេគឺខ្លួនមួយម្នាក់ឯងភ័ក្រគាត់មានដែរអ្នកស្គាល់គ្នាឯងហ្នឹងក៏អត់ដឹងអញ្ចឹងអត់ស្គាល់គេអីអញ្ចឹងអត់មានទេគឺបែបប្របាក់មែនតើប្របាក់តែម្ដងហើយទី2គឺរឿងត្រៀមឯកសារនិយាយទៅរឿងឯកសារហ្នឹងគឺបែបឯកសាររបស់ខ្ញុំហ្នឹងមិនថារឿងសបុត្រកណ្ដាលតាញានប័ណ្ណសភៅគ្រួសារខ្ញុំតែធ្វើថ្មីទាំងអស់មុនពេលខ្ញុំទៅថតតា support passport អូខេខ្ញុំធ្វើថ្មីអស់ព្រោះវាអត់ដូចគ្នាណោះវាអត់ដូចគ្នាពេលអញ្ចឹងគឺខ្ញុំត្រូវធ្វើថ្មីទាំងអស់អូខេហើយនៅពេលដែលខ្ញុំធ្វើថ្មីហើយខ្ញុំបានទៅថត passport អូខេចាំងរាយចៃដននេះគឺបើ passport ខ្ញុំហ្នឹងថ្ងៃខែខុសទៀតអូខេណោះហើយទៅពេលអញ្ចឹងគឺបើត្រូវធ្វើអាតញ្ញាប័ណ្ណត្រូវធ្វើសបុត្រកំណើតត្រូវធ្វើគ្រប់បែបយ៉ាងឲ្យដូចនឹង passport អូខេព្រោះតែយើងមកនៅប្រទេសអូស្ត្រាលីគឺយើងត្រូវយកអាសភៅកំណើតសបុត្រអីបច្ចៈកំណើតសភៅគ្រួសារអីហ្នឹងណាដើម្បីយកមក translate គឺបែបដូរជាភាសាអង់គ្លេសធ្វើបែបភ្ជាប់ឯកសារហ្នឹងទៅខាងបជាមួយនឹង visa របស់យើងអញ្ចឹងណាគឺត្រូវការរបស់ទាំងអស់ហ្នឹងអូខេយកទៅបែបថាទូតអូខេណាបែប make sure everything is the same គឺបែបយើងត្រូវតែត្រួតពិនិត្យដល់ឲ្យដឹងថាឯកសាររបស់យើងទាំងអស់ហ្នឹងវាត្រូវនឹង passport របស់យើងអូខេណូហ្នឹងហើយជាផ្សេងឬបែបឈ្មោះអីហ្នឹងឈ្មោះប៉ាឈ្មោះម៉ាក់ឈ្មោះបងពូឈ្មោះប្អូនរបស់យើងអីចឹងត្រូវតែឲ្យដូចគ្នាអញ្ចឹងរវាងសភៅគ្រួសារអត់អីហ្នឹងគ្រួសារប៉ាម៉ាក់របស់យើងហ្នឹងត្រូវឲ្យឈ្មោះឲ្យដូចគ្នាតសែនៅសភៅគ្រួសារអញ្ចេះតសែនៅសភៅកណាត់តែតែអញ្ចេះដូចគ្នាអូខេមែនដូចឈ្មោះពួកខ្ញុំអញ្ចឹងបែបច្រើនតែអ្នកខ្លះគាត់សរសេរបែបខខមើខំអ្នកខ្លះទៅគាត់សរសេរខរស្រអំខំតែម្ដងហើយដល់ពេលអញ្ចឹងគឺបែបខុសតែម្ដងដល់ពេលយើងទៅប្រែគឺខុសតែម្ដងដល់ពេលអញ្ចឹងគឺអត់បានយើងត្រូវកែឲ្យដូចទាំងអស់អូខេណូស៊ីរៀសតិចរឿងឯកសារហ្នឹងអត់បានទេព្រោះប្រទេសហ្នឹងគឺប្រទេសដែរវាប្រើឯកសារគឺបែបស្អីអីតិចឬឯកសារសំខាន់ឬឯកសារអញ្ចឹងណាហើយអ្វីដែលសំខាន់នោះគឺបែបឈ្មោះរបស់យើងឯកសាររបស់យើងអញ្ចឹងជាពិសេសឈ្មោះរបស់យើងតែម្ដងត្រូវតែដូចនៅក្នុងអត្តសញ្ញាណប័ណ្ណសភៅកំណើតសភៅគ្រួសារpassport ត្រូវតែឲ្យដូចគ្នាឲ្យដូចគ្នាទាំងអស់ត្រូវតែ make sure everything's correct the same you know ហើយការត្រៀមខ្លួនទី3របស់ខ្ញុំហ្នឹងគឺភាសា languages គឺបែបភាសាអង់គ្លេសគឺត្រូវតែត្រៀមភាសាអង់គ្លេសតែម្ដងโอเคគឺខ្ញុំហ្នឹងគឺបែបរៀនបានតិចអូខេណូគឺបែបចប់ទី9ហ្នឹងចប់ទី9ហងរៀនបានតិចមែនតើហើយភាសាអង់គ្លេសក៏បែបមិនស្អីគេបានរៀនអញ្ចឹងណាដោយសារបែបគ្មានលុយរៀនអូខេហើយម្យ៉ាងទៀតហ្នឹងគឺបែបយើងច្រើនតែលឺនៅឯនៅក្នុងវិជ្ជារបស់យើងតាំងពេលដែលយើងនៅរៀនអញ្ចឹងថាចាស់ចាស់ក៏តែងតែនិយាយថាអូយរៀនភាសាខ្មែរឲ្យចេះសិនទៅមិនទាន់ចេះទាំងភាសាខ្មែរផងទៅរៀនណាភាសាគេអីអញ្ចឹងណាគឺបែប
ប្រឹងរៀនភាសាយើងសិនទៅអញ្ចឹងណាបែបរៀនទៅវាមិនបានធ្វើកងសៃអីវាមិនបានធ្វើស្អីស្អីអញ្ចឹងណាប្លាប្លាប្លាអញ្ចឹងណាជិះតែងច្រើនតែលឺពាក្យនឹងនៅជុំវិញតិចយើងដល់ពេលអញ្ចឹងវាធ្វើឲ្យយើងបែបបាក់ទឹកចិត្តក្នុងការរៀនដែរអញ្ចឹងដល់ពេលអញ្ចឹងលែងចង់រៀនអីអញ្ចឹងពិបាកសក់មុខអញ្ចឹងអូខេណូចប់មក topic ហើយហ្នឹងគឺបែបបញ្ហាដែលខ្ញុំបានជួប topic ទី1ណូឥឡូវយើងចូលមក topic ទី2តើខ្ញុំនឹងបែបជីវិតរបស់ខ្ញុំនឹងវាបែបពិបាកឬក៏បែបជួបរឿងថាថាយរឿងបែបឌឺដងអញ្ចឹងណាបែបណាខ្លះរឿងពិបាកសនុកអីខ្លះអញ្ចឹងណានៅពេលដែលយើងចូលមកនៅប្រទេសអូស្ត្រាលីអូខេអូខេហើយមុននឹងចូលទៅដល់ topic ទី2ខ្ញុំសូមនិយាយនេះថាបើសិនជាវីដេអូនេះមានប្រយោជន៍ទៅដល់អ្នកទាំងអស់គ្នាអ្នកដែលបានមើលនឹងសូមកុំភ្លេចជួយកុដ like ហើយនិងជួយ subscribe របស់នាងខ្ញុំផងអូខេបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូបែបចែករំលែកបទពិសោធន៍បែបនេះសូមជួយ comment ខាងក្រោមប្រាប់នាងខ្ញុំថាចូលចិត្តអូខេហើយកុំភ្លេចជួយកុដ like ឲ្យខ្ញុំផងអូខេណាអូខេតោះអញ្ចឹងយើងទៅចូល topic ទី2 topic ទី2ហ្នឹងគឺបែបវារៀងច្រើនតិចហើយក៏បែបវាបែបមានភាពឌឺដងច្រើនមែនតើរឿងដែលចូលមកក្នុងជីវិតរបស់ខ្ញុំតាំងពីខ្ញុំសម្រេចចិត្តចូលមកនៅប្រទេសអូស្ត្រាលីអូខេគឺគ្រាន់តែខ្ញុំសម្រេចចិត្តថាមករស់នៅប្រទេសអូស្ត្រាលីហ្នឹងគឺជីវិតរបស់ខ្ញុំហ្នឹងគឺបែបវាបានផ្លាស់ប្ដូរទាំងអស់ហ្មងទាំងការបែបប្រព្រឹត្តការនិយាយធ្វើអីគឺបែបដូរទាំងអស់ហ្មងគឺបែបពីមុនពីបែបខ្ញុំពីមុនមកគឺបែបຕົកនៅស្រុកខ្មែរអញ្ចឹងណាពេលយើងមកនេះគឺបែបចាប់ដើមថ្មីដូចក្មេងដូចក្មេងថ្មីអញ្ចឹងស្អីស្អីថ្មីទាំងអស់បែបយើងរៀនស្អីថ្មីទាំងអស់ហ្មងគឺគ្រប់យ៉ាងគឺថ្មីអូខេបែបយើងបើយើងយកបែបទស្សនកតិដែរឬក៏យើងយកអ្វីដែលយើងធ្លាប់ជាយើងពីតែស្រុកខ្មែរយកមកប្រើហ្នឹងគឺយើងប្រើអត់បានអញ្ចឹងហើយគឺបែបយើងត្រូវតែយើងបដូរប្រទេសមិនបានទេអូខេហើយយើងបដូរប្រទេសស្រុកខ្មែរមកនៅប្រទេសអូស្ត្រាលីបានប៉ុន្តែយើងមិនអាចបដូរ culture របស់គេបានទេអូខេអញ្ចឹងយើងត្រូវតែបដូរខ្លួនយើងតែម្ដងណោះដើម្បីឲ្យវាแบบសាមឬក៏ស៊ាំទៅនឹងប្រទេសរបស់គេចូលក្នុងសង្គមគេចោះចូលទៅអីแบบចូលគេចោះអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យแบบឲ្យនៅបានឲ្យរស់បានអូខេណោះហើយការផ្លាស់ប្ដូរជីវិតរបស់យើងហ្នឹងគឺแบบវាមិនមែនងាយស្រួលទេគឺแบบតែយើងចាញ់ពី comfort zone គឺយើងចាញ់ពីแบบម្លុកដែលយើងធ្លាប់ធ្វើមកអញ្ចឹងណាធ្លាប់ធ្វើជាតាំងប្រចាំតាំងពីដើមមកដល់ហើយយើងដូរទៅធ្វើឲ្យផ្សេងទៀតគឺវាមិនស្រួលទេខ្ញុំហ៊ាននិយាយថាវាមិនស្រួលទេក៏ប៉ុន្តែវាអាចទៅរួច it not easy but it possible គឺแบบ we are are we are ងាយទេប៉ុន្តែវាអាចទៅរួចវាអាចកើតឡើងអូខេណូសម្រាប់ topic ទី2ហ្នឹងគឺយ៉ាងម៉េចគឺខ្ញុំមានភាពភ័យខ្លាចខ្លាំងអូខេនៅពេលដែលខ្ញុំសម្រាប់ចិត្តមករស់នៅប្រទេសអូស្ត្រាលីទាំងខ្ញុំមិនដឹងប្រទេសគេអញ្ចឹងណាទាំងខ្ញុំអត់ទាន់ដឹងគ្រួសារខ្ញុំច្បាស់ហើយខ្ញុំសម្រាប់ចិត្តមករស់នៅគឺខ្ញុំភ័យខ្លាចមែនតើនិយាយត្រង់ចំណុចហ្នឹងគឺបែបខ្ញុំភ័យមែនតើហ្មងហើយណាមួយយើងលឺពេញតិចយើងណាអើយមកនៅក្នុងខ្លាចគេទៅលួចហើយយើងទៅដូរគេធ្វើបាបអីចេះមួយចេះពីរអញ្ចឹងណាឲ្យធ្វើរឿងមិនល្អរឿងអាប់ប្រៃរឿងអីអីអញ្ចឹងណាបើយើងលឺមកអញ្ចឹងណាយើងគិតសពបែបគ្រប់ប៉ុន្តែម្យ៉ាងទៀតគឺបែបបើសិនជាខ្ញុំនៅតែខ្ញុំគិតខ្លួនឯងបើសិនជាខ្ញុំនៅតែខ្លាចគឺខ្ញុំទៅណាអត់បានអញ្ចឹងខ្ញុំនៅតែមកឡុកនឹងអញ្ចឹងហើយខ្ញុំអត់ដឹងថាពិភពលោកខាងក្រៅវាបែបណាអញ្ចឹងណាដូច្នេះគឺបែបសម្រាប់ចិត្តថាមកអត់ស្ដាប់អីទាំងអស់គឺបែបសម្រាប់ចិត្តថាមកតែម្ដងទាំងខ្ញុំមិនដឹងគ្រួសារបែបគ្រួសាររបស់ខ្ញុំគាត់ជាមនុស្សប្រភេទណាគាត់ជាមនុស្សបែបម៉េចអីអញ្ចឹងណាបញ្ហាទី1គឺខំសេរីរត់ត្រូវជិះយន្តហោះពីស្រុកខ្មែរមកអូស្ត្រាលីម្នាក់ឯង
គាត់ឲ្យខ្ញុំជិះម្នាក់ឯងអូខេហើយយន្តហោះស្រុកខ្មែរយើងអត់មាន directអត់មានដៃដឹកពីខ្មែរមកអូស្ត្រាលីទេគឺត្រូវពីតអូខេយើងត្រូវជិះពីខ្មែរមកទៅចុះនៅសិង្ហបុរីអេ no នៅសិង្ហបុរីit was Kuala Lumpur yeah អាម៉ាឡេចុះនៅម៉ាឡេអូខេចុះនៅ Kuala Lumpur ហើយយើងត្រូវតជើងពី Kuala Lumpur មកអូស្ត្រាលីតទៀតអូខេវាពីតเนาะហើយពេលយើងចុះនឹងយើងមិនមែនចុះពីយន្តហោះឲ្យតតែមួយទៀតទៅយើងដើរទៅរកเกតរកអីចឹងរកកន្លែងយន្តហោះរបស់យើងចឹងយើងត្រូវដើររអចឹងណាហើយមើលអាសបុតនឹងទៅចឹងណាអឺមើលអាសបុតនឹងទៅអូខេเนาะអូខេដល់ពេលយើងអាយរអាយរកเกតរកអីឃើញហើយចឹងយើងចូលទៅឡើងយន្តហោះហើយតពីយន្តហើយពីម៉ាឡេមកអូស្ត្រាលីនឹងយើងត្រូវ fill in form ជាភាសាអង់គ្លេសអូខេយើងត្រូវអាយយើងត្រូវ fill in form គឺដោយសារគឺអញ្ចឹងប្រទេសគេហ្នឹងគឺបែបនៅពេលដែលយើងចូលមកប្រទេសគេយើងត្រូវតែប្រាប់គេថាយើងយកអីមកខ្លះចឹងណាហើយអ្វីខ្លះដែលគេអនុញ្ញាតឲ្យចូលយកចូលបានហើយអ្វីខ្លះដែលគេមិនអនុញ្ញាតឲ្យយកចូលបានអូខេណូយើងត្រូវតែប្រាប់គេអញ្ចឹងណា fill in form ប៉ុន្តែសំណាងល្អគឺបែប David គាត់បែបរអត់ transcript ជាភាសាខ្មែរមកឲ្យយើងអញ្ចឹងខ្ញុំ print ពីស្រុកខ្មែរមកអញ្ចឹងយកមកតាមខ្លួនខ្ញុំហើយខ្ញុំយកមកប្រៀបធៀបនឹងគ្នាមករវាងអាមួយអង់គ្លេសអាមួយភាសាខ្មែរអញ្ចឹងហើយយើងអានជាភាសាខ្មែរហើយយើង pick យើងគូសតិចតិចគូសគេហៅ pick ជាតិរបស់នៅអាក្រដាស់ភាសាអង់គ្លេសហ្នឹងអា form ភាសាអង់គ្លេសហ្នឹងថាអីយើងយកអីមកខ្លះយើងមិនយកអីមកខ្លះអញ្ចឹងណាយើងគូសប្រាប់គេយើងប្រាប់គេថាយើងយកអីមកខ្លះអូខេណោះដើម្បីគេឆែកកាបូបរបស់យើងហើយទៅបើបើរបស់នឹងយកចូលបានគេស្អីអូខេប៉ុន្តែបើសិនជារបស់នឹងយកចូលបានទេគេនឹងយកបោះចោលអូខេណោះហើយអូស្ត្រាលីនឹងគឺពិបាកយករបស់ចូលមកមែនតើជាពិសេសរបស់ដែរបែបទុឈើមួយស្លឹកឈើស្លឹកអីស្លឹកមកអីថាស្លឹកវាគេហៅថាអីបន្លែអីចឹងណាថាស្លឹកក្រូចស្លឹកអីយើងដាក់មកដាក់មកបានទេហើយវាបែបសាច់អីក៏ដាក់មកបានដែរយើងយកមកចូលមកបានទេអូខេលុបលុបតាមរបស់ឆ្អិនចឹងរបៀបអីត្រីអីចឹងប៉ុន្តែបើហុកអីចឹងយើងយកចូលមកបានដូចទៅសក់អីទៅត្រាំវាងាប់អីអីហើយចឹងយើងយកមកបានប៉ុន្តែរបស់ស្រស់ឬក៏គ្រាប់ធញ្ញជាតិក៏យើងយកចូលមកបានដែរអូខេឬគ្រាប់អីខ្ញុំចង់យកគ្រាប់ក្រូចយកមកដាំចឹងក៏យើងយកចូលមកបានដែរក៏ក្ងោកអីយកមកដាំក៏យកបានដែរគេឲ្យយើងចូលគេខ្លាចបែបគេខ្លាចយើង bring the sea អីចឹងណាគឺបែបដូចមានដូចខ្លាចយើងយកមេរោគអីមកបែបដាក់ប្រទេសវាអញ្ចឹងណាពេលយើងយកចូលមកហើយដើមឈើឬក៏មនុស្សស្អីស្អីអាចងាប់អញ្ចឹងណាជាបែបអឺស្ដាប់មើលទៅវាដូចជាស្អប់ខ្ពើមិនប៉ុន្តែមិនមែនទេប្រទេសវាគឺអញ្ចឹងប៉ុន្តែប្រទេសអូស្ត្រាលីគឺកោះអញ្ចឹងណាពេលវាបែបស្អីបន្តិចគឺបែប disease មេរោគឬក៏បែប points ស្អីស្អាបែបអាចសម្លាប់សត្វឬក៏សម្លាប់រុក្ខជាតិប្រទេសវាបើសិនជាព្រោះដីវាខុសគ្នាអញ្ចឹងយើងដាំដីស្រុកខ្មែរហើយយើងមកប្រទេសអូស្ត្រាលីហ្នឹងគឺបែបយើងចូលមកបានវាបែបដីខុសគ្នាបែបស្អីស្អីខុសគ្នាអញ្ចឹងគឺវាបែបអត់ឲ្យយើងចូលមកមានខ្លាចមានបញ្ហាដល់ប្រទេសវាណោះហើយបញ្ហាទី2គឺសម្រាប់ភាសាតែម្ដងភាសាគឺវាបែបគឺរឿងធំតែម្ដងយើងមកនៅប្រទេសគេហើយយើងនិយាយភាសាគេអត់កើតអញ្ចឹងណាគឺបែបបញ្ហាធំតែម្ដងណោះគឺបែបយើងទៅអីយើងទៅជាមួយគេអញ្ចឹងប៉ុន្តែគេនិយាយគ្នាគេអីអញ្ចឹងយើងស្ដាប់អត់បានគឺបែបអូចតាំងទ្រូងមែនតែនអញ្ចឹងចង់ទៅទៀះអីអញ្ចឹងណាអត់ចង់ចូលសង្គមព្រោះយើងស្ដាប់គេអត់បានទី3ទី3សម្រាប់ទី3គឺបញ្ហា culture គឺបែបវប្បធម៌អញ្ចឹងណាហើយវប្បធម៌បូកនឹងការភាសារបស់យើងខ្សោយយើងនិយាយភាសាគេអត់បានអញ្ចឹងវាមានបញ្ហាដែរអូខេព្រោះភាសា
គឺចង់និយាយថាស្រុកហ្នឹងគឺបែបភាសានិយាយរបស់គេគឺបែប ploy គឺបែបគួសមរហូតអីអញ្ចឹងមិនថាយើងសុំផ្លូវគេដើរមិនថាយើងប្រើគេឲ្យធ្វើនេះធ្វើនោះអីអញ្ចឹងណាគឺបែបគឺគេគួសមមែនតើគឺគេប្រើពាក្យឬប្រើភាសាគួសមមែនតើដោយថាស្រុកឧទាហរណ៍ស្រុកខ្មែរយើងអញ្ចឹងយើងស្គាល់គ្នាឬយើងគួសាអញ្ចឹងណាយើងបែបប្រើអីអញ្ចឹងថាយកទឹកឲ្យតិចមើលអីអញ្ចឹងណាគឺបែបយើងប្រើកបុតកបុតអត់បានទេស្រុកហ្នឹងគឺបែបមានបញ្ហាគេថាយើងឆ្លើយអញ្ចឹងខ្ញុំត្រូវមកហើយគ្រូសាខ្ញុំថាខ្ញុំជាមនុស្សម្នាក់ដែលឆ្លើយអញ្ចឹងនិយាយបែបកំរោះកំរើយអីអញ្ចឹងណាថាផាត់អីបែបភាសាយើងកបុតកបុតអីអញ្ចឹងណានិយាយឲ្យមានបែបអត់ចាក់អត់ធ្វើឲ្យចង់ស្ដាប់អីអញ្ចឹងណាគឺបែបមានអារម្មណ៍ថាយើងឆ្លើយតែម្ដងនោះបញ្ហាទី4អូខេបញ្ហាទី4នៅពេលដែលខ្ញុំមកនោះនៅប្រទេសអូស្ត្រាលីថ្មីថ្មីគឺខ្ញុំអត់មានមិត្តភក្តិទេ0មិត្តភក្តិតែម្ដងអត់មានមិត្តភក្តិទេ0ពឹងមួនអូខេគឺពេលដែលយើងអត់មានមិត្តភក្តិអញ្ចឹងយើងនៅតែក្នុងតែអញ្ចឹងពេលដែល David ទៅធ្វើការទៅយើងនៅតែផ្ទះម្នាក់ឯងមើលទូទួមើលទូរស័ព្ទលេងនេះលេងនោះអញ្ចឹងអបសក់មែនតើងាកទៅខាងកើតលបងងាកទៅខាងលិចលបងងាកទៅខាងក្រោយគឺបែបស្មៅដើមឈើអីអញ្ចឹងហើយពេលយើងចេញទៅក្រៅក៏មានតែដើមឈើមានតែផ្ទះហើយអញ្ចឹងគេបែបស្រុកហ្នឹងគឺបែបផ្ទះអ្នកណាផ្ទះអ្នកនងអញ្ចឹងណាគេចូលផ្ទះគេបិទទ្វារបិទអីអញ្ចឹងគេអត់មកអញ្ញាអញ្ញាយឬក៏មានមនុស្សដើរចវេះចវាច់អីដូចខាងស្រុកយើងហ៎អូខេលូតាតែយើងទៅស៊ីធីទៅទីក្រុងអីអញ្ចឹងទៅមានបែបមនុស្សម្នាដើរផ្សារណោះប៉ុន្តែបើនៅតាមផ្ទះតាមអីអត់មានអ្នកណាគេមករាក់ទាក់យើងបែបអញ្ចឹងទៅតោះតែយើងដើរទៅជួបគ្នាអញ្ចឹងគេសេះហឡូអីអញ្ចឹងណាប៉ុន្តែបើតាមផ្ទះអ្នកណាចេះតែណាចូលក៏គ្មានពីណាគេបែបទៅ care អីអញ្ចឹងណាគេអត់ខ្វល់អញ្ចឹងណាគឺបែប private ដល់ហើយស្រុកហ្នឹងបញ្ហាទី5អូខេបញ្ហាទី5គឺធ្ងន់តែម្ដងគឺខ្ញុំហូបគេអត់កើតអូខេខ្ញុំហូបគេអត់កើតហើយមកដបងគឺខ្ញុំអត់ស្គាល់ហាងខ្មែរហាងថៃអញ្ចឹងណាខ្ញុំអត់ដឹងពី shop Asian shop យើង Asian shop អញ្ចឹងណាគឺបែប Asian shop Asian ផ្សារអញ្ចឹងណាយើងអត់ទាន់ដឹងខ្ញុំអត់ទាន់ដឹងអញ្ចឹងណាហើយកាលនោះលើងងអញ្ចឹងអត់ទាន់ចេះប្រើ Google អីអញ្ចឹងណាហើយបែប David គាត់ក៏ម្នាក់ទៅជាបែបធ្វើអីឲ្យយើងអញ្ចឹងបែបតែឡអស់បញ្ហាខ្ញុំស្គាល់ហាងថៃស្គាល់ហាងខ្មែរស្គាល់អាស៊ីឈប់អីចឹងណាហើយណាមួយមានមិត្តភក្តិមានអីចឹងលែងដូចមុនទៀតហើយអូខេណោះលែងឯកាលែងខ្វះមហូបអាស៊ីញ៉ាំអីចឹងណាគឺបែបអូខេសុបាយ